vẽ tập đồ đá để đẹp tôi cũng dùng quay cho mặt chỉ biết chung thái tha hợp sọc ngày ní cứ bên trong cách chung sân sắt bằng đại chiết nơi thì trong bên luôn thì sau khi để đẹp tôi dùng trong những chỉ biết ní cứ sọc ăn hấp vừa áo năm bị giảm sọc mình ấy ní cứ chia bậc thiên lập ăn muối tại ở sọc khăn á tại dương đau trong cả những bạn chỉ biết xem thì Campuchia dương đã dương chịp tìm muối để lo ban đầu tour nơi rong cúc ở xa cái ta bên bên chung ấy thì các bạn tôi sẽ với đại dương rơi chặt vào làm sọc khăn cái cứ từ này generation như này là nét chung lòng một đoạn dương nét chung lòng đó là sọc khăn nó cũng dương nó nó dùng về tại vì lần hai tháng là còn thì Campuchia dươngประมาณที่30 ปีrồi để bị chỉ chung sở rộng và dương tập người nhẹ thì cứ bị sáng cứ chia chung mình được xét tầm bay dương thưa cũng ao miền bằng nhà đi cài tai một toàn thì dương thời tại đó là không cùng đất núi chỉ test nào sai trong ca thì đánh ôn là dùng quay để cho dương tại hai được không bạch bón phim chuyên đường này chia sẻ bằng thôi ao miền ca đi trồng rau chỉ xe đèn này chạy đi đèn này xem đây đèn này chất lượng còn là bây giờ sầm khăn ca pra là tìm chuyên đường còn lúc với ai trong bên là dương thưa mình bằng đó vì ai bắt vào có bây giờ trong thì ý cứ thưa ôn với khai tới chia trong control chỉ biết xét control cả trong tạo miền mày là lúc cứ cả ba là tour ở bản pin lính cứ ở bản chọn lo ở vì nó biếtในการของการสอนมีเองในจุดเองวิจัยให้บางชีวิตบางคนนั้นนี่โดยตามการจูรูมอุปถัมภ์ปีขนาดบอลกับโดยจีองการยูสโกในตรงนี้อาญาโทษจิตอยู่เองนี่ไอ้ไปเป็นเรื่องกูอยู่ไปแต่นี่เราทำอยู่บ้างแต่ก่อนเรากระบุกในการสมัยอยู่ในการปีไข่ทะลุปีวันปักใบแต่บางวิจัยในครั้งลุกกูอยู่ไปกูอยู่นั้นก็คือมีจุดนัดที่มุ้ยเปิดจุดนัดมีจุดนัดที่มุ้ยได้เยี่ยมปีกูจุดพอแยกตัวจุดจุดจะให้บ้านชี้อะไรตัวชี้อยู่ตรงชี้เอตรงนี้ยังเอาแวะบนบนในร้านดังใบบนดกพิพิธภัณฑ์miền này tha ôn đã chưa mọc bị phục mặt thang đời ngàyนี้คือôn ai pom nuống dọc nơi pom miền ống làm mấy bút xong cho mùi nơi chẳng téคือมวยก็กลุ่มนึกchỉ dụจุดก่อนรู้สร้างช่วงที่dụจุดlàที่สมุนกำจีvào nhữngนี้ได้ยึดขึ้นทางônการดูกับปุ่มตาประพฤติแต่เชี่ยนแต่เราการไปชมในบ้านจุ่มที่บ้านอย่างนี้เธอไหมกับเอ้อยลูกอาชลอมีลูกทำไมบ้างมีลูกกันเอ็ดทำไมบ้างทำไมยังเชี่ยนแต่ทางคือยึดมีลูกเอ็ดในสมุนกำจียังตั้งให้ทางอยู่จุดที่กำลังดูกันไหมใช่บ้านจีนในที่นี้คือมันพิมพ์นี้เอายังสามจุดอยู่ในกำลังอยู่จุดสิ่งสิ่งที่ตรงนู้นเป็นอยู่จุดกลางบ้านห้องอยู่จุดไกลแล้วสปอนอยู่จุดบ่อยืนแต่กระปุกแต่ตำนานการยาสกัดนี่คือยังสามจุดนี่ยืนđóจุดนี้ตั้งหลักนี้là bây chuiบัญชีของจุดน้ำอยู่ที่คุณเตียงติดอะไรไอ้ด้านกำลังเป็นนี่อัตราจุดลืมลงตึกเลยอยู่จุดที่ในขนมพายของเราอยู่จุดยืนมันตอนมีตัวเล็กใช่ไหมตอนแต่ก่อนแต่ในขนมนู้ยังคิดថាប្រជាពលរដ្ឋរបស់យើងពី15ទៅ49គឺយើងមានសូនចុច7%មានប្រមាណប្រហែលជា70000នាក់ដែលទុកពីអេបាទហើយក្នុងមួយថ្ងៃយើងឆ្លង1000ក្នុងមួយឆ្នាំយើងឆ្លងប្រហែលជា1003នាក់ឆ្លងថ្មីអញ្ចឹងហើយនៅក្នុងនោះយើងឃើញថាកម្រិតដែលអ្វីដែលភាគច្រើនបំផុតនោះគឺស្ថិតនៅក្នុងចំណោមពីយុវវ័យថ្ងៃគឺពីអាយុ15ឆ្នាំទៅ30ឆ្នាំដែលមានចំនួនច្រើនត្រាឥឡូវតាវានៅនឹងឬក៏ធំជាគោលការណ៍តាមទស្សនៈនៃការដែលយើងធ្វើការវិភាគរបស់មជ្ឈមណ្ឌលជាតិនៃការពិនិត្យពីទំនោរនៃការឆ្លងតាមវានេះវាថយចុះបើយើងប្រៀបធៀបពីមុននៃខ្ពស់តែមិនមែនមានន័យថាវាគ្មានជាការព្រួយបារម្ភសម្រាប់កម្ពុជាទេបាទវានៅតែបន្តវាមានរូបភាពនេះអ្វីដែលជាចំណុចខ្លាំងរបស់វាគឺវាតាក់ទងជាមួយការប្រព្រឹត្តរបស់មនុស្សខ្ញុំចង់សំដៅទៅលើការរំពេចតែទាំងអស់គ្នានឹងគឺសឹងតែមិនអាចនឹងរំលងបានទេដូច្នេះឲ្យវាប្រឈមយើងសពគ្រប់ទាំងអស់គ្រប់ពេលវេលាគ្រប់វិនាទីទាំងអស់នៅពេលដែលយើងគិតពីបញ្ហាហើយដល់សូមនិយាយចេញពីបញ្ហាថ្នាក់ទឹកឡងទៅចាក់ទោលនឹងការប្រាប់ខាងក្រៅអនាម័យនៅទីបច្ចុប្បន្នមានសម្រាប់ប្រើប្រាស់យ៉ាងម៉េចដែរការឡើងឬថយចុះហើយដែលដល់យុវជនគឺនៅតែអ៊ីនខ្មាស់ឬយ៉ាងបាទតើតើជាមួយនឹងការប្រើប្រាស់ស្រោមអនាម័យនេះរហូតមកដល់បច្ចុប្បន្នយើងមានតែតួលេខការប៉ាន់ប្រមាណ
របស់យើងចាស់នោះទេគឺថាការកើនឡើងសម្រាប់អ្នកដែលទៅគិតថាខ្លួនឯងទៅរកដៃគូខាងក្រៅនេះគឺមានកម្រិតខ្ពស់ណាស់រហូតដល់ជិត 90% នោះ 90 ទៅ 90% ជាងនោះប៉ុន្តែអ្វីដែលសំខាន់គឺគេហៅថាដែលយើងយកយកនេះគឺសម្រាប់បងប្អូនដែលយុវវ័យនេះលោកគិតថាឬមួយក៏យុវចាស់អីដូចគ្នាដែរលោកគិតថាជាដៃគូសង្សារនេះអាការប្រព្រឹត្តដែលគិតជាដៃគូសង្សារនេះគេសង្កេតឃើញការប្រើប្រាស់ស្រោមអនាម័យបានត្រឹមតែ 68% ទៅ 70% ជាពិសេសនៅក្នុងក្រុមចំណោមយុវជនដែលបញ្ចូលនេះបាទអញ្ចឹងបើយើងគិត 68 ទៅ 70% វាទួលលេខវិញខ្ពស់ក៏ប៉ុន្តែបើយើងប៉ាន់ប្រមាណពីកម្រិតអ្នកដែលអត់ទៅវិញដែលពី 30% ទៅវិញតើវាអាចបន្តការចំណងបែបណាកម្លាំងវាប៉ុណ្ណាបើសិនជានៅក្នុងចំណោមពួកគាត់មានអ្នកណាមួយបន្ទុកវាបាទអញ្ចឹងនេះជាអ្វីដែលយើងធ្វើការព្រួយបារម្ភអញ្ចឹងផ្អែកទៅលើការសិក្សារបស់ក្រសួងអប់រំឆ្នាំ2011នេះយើងឃើញថាបងប្អូនជាយុវវ័យដែលជាក្រុមប្រជុំនេះគឺប្រមាណ 68% ហើយក្នុងហ្នឹងការយល់ដឹងអំពីការប្រើប្រាស់ស្រោមអនាម័យការបង្ការមេរោគអេដส์បានប្រមាណតែ 37% នេះជាអ្វីដែលទាញអារម្មណ៍របស់យើងឲ្យគិតបារម្ភអំពីបងប្អូនតើកតាអៀនខ្មាស់អាចជំរុញឲ្យពួកគាត់មិនប្រើប្រាស់ស្រោមអនាម័យដែរក្នុងទីខ្លះតាក់ទងនៅកន្លែងនេះតាមពិតទៅមិនមែនជាកតាអៀនខ្មាស់ទេដែលកម្មការសិក្សាផ្សេងទោះបីយើងមិនបានបញ្ជាក់ច្បាស់បានប៉ុន្តែកតាដែលជំរុញឲ្យលោកមិនប្រើប្រាស់គឺកតាយល់ច្រឡំរវាងពួកគាត់ដូចជាអាចជំរាបជូនគាត់យល់ថានេះគឺជាដៃគូរបស់គាត់ពិតប្រាកដប៉ុន្តែបើយើងធ្វើការវិភាគទៅតាមការវិភាគមួយចំនួនគឺថាក្នុងពេលតែមួយម្នាក់ទាំងប្រុសទាំងស្រីមានគេហៅថាសង្សារជាដៃគូរបស់គាត់យ៉ាងតិចពី2ទៅ3នាក់បាទអញ្ចឹងបើ2 3នាក់វាលែងជាដៃគូមួយទល់នឹងមួយហ្នឹងបាទអញ្ចឹងគាត់គិតថាអ្នកនេះក៏ដៃគូគាត់នេះដៃគូក៏អត់ប្រើស្រោមអនាម័យប៉ុន្តែម្នាក់ហ្នឹងទាំងខ្លួនគាត់នឹងទៅដោយក៏មានពី2ទៅ3នាក់នេះជាការសិក្សាកាលពីឆ្នាំ2011នេះបាទនេះជាការវាយតម្លៃភ័ន្តច្រឡំរបស់ផ្នែកគណិតរបស់យុវវ័យដែលគាត់យកលេសធ្វើជាដៃគូគឺសង្សារជាគូកំណត់ហ្នឹងយកមកដែលធ្វើឲ្យគាត់ភ្លេចគិតអំពីការបង្ការទាក់ទងនឹងការប្រើប្រាស់សាស្ត្របាទ